switch ចេញពីខាងខៀវបាទយកទៅនេះswitch ចេញខៀវក៏ខាងសចេញហើយបាយមួយទុបាយមួយបួនមួយដោតាមគួរបាទពីសូនពីពីលាកោរឆ្នើមបាទបង្គោសជាប់ហើយជាប់សំណាញ់ហើយសវិជិះបង្គោខៀវសវិខ្លាំងធ្វើឲ្យបង្គោសយកមិនបានទេជាប់ហើយបបៃដោអារបបៃបៃពីបៃពី4ចុះនេះសូនពីមួយពីតោះណាតោះណាតោះណាមួយបៃមួយមួយលោវិជាញហើយដាក់ហើយមកមិនសមបកអបទេក្របនេះបាទតាមមើលជំទុះបាទ03បាទសេចក្ដី1បានទៅលើកោសោ